bạn nơi khang một nhóm ní cứ chia tù class mà Hitachi chẳng nhóm bạn plug đồ compressor rồi ấy chẳng khi ta có nó chẳng khang cóng có thì chuyện thòm nào đấy chẳng cả này tu ní cứ miền bây dòng nói đạiปัญหาទី1គឺគិតផ្លាស់ប្ដូរទីតាំងអញ្ចឹងមកនៅសៀមរាបគឺស្ថានភាពទូគឺទុកចោលយូរអញ្ចឹងកស៊ូងាប់ខ្ញុំដូរកស៊ូផ្នែកខាងក្រោមនេះខ្ញុំដូររួចហើយគឺអឹបល្អខាងលើនេះគឺកស៊ូ original មកពីរោងចក្រផ្ទាល់អត់បានផ្លាស់ប្ដូរទេឃើញថានៅរឿងល្អគ្រាន់អញ្ចឹងខាងក្រោមខ្ញុំបានដូររួចរាល់ហើយអញ្ចឹងនេះគឺដូរបានរយៈប្រហែលជាមួយទឹកហើយអញ្ចឹងគាត់បើគាត់តិចក៏ដឹកយកមកកន្លែងទៅក៏ខ្ញុំដូរកស៊ូគឺដូរនៅផ្ទះគាត់អញ្ចឹងបន្ទាប់ពីដូរកស៊ូហើយគាត់រៀបចំប្រើគឺអត់តិចអញ្ចឹងខ្ញុំ check មើលទៅគឺបញ្ហា compressor ខ្ញុំក៏ដូរ compressor ឲ្យមួយទៀតទៅអញ្ចឹងចំណាយអស់ច្រើនដែរឃើញថាដើរធម្មតាហើយប៉ុន្តែដូរកំសើបាន2ថ្ងៃគឺលេចហ្គាសឆែកមើលគឺធ្លាច្រែងក្តៅហ្នឹងគឺកែឲ្យគាត់ឧស្សាហ៍ទៀតបដែតខាងក្រោយមួយទៀតអញ្ចឹងអាហ្នឹងអត់បានឆាយពីគាត់ទេដោយសារកញ្ច្រែងខ្ញុំមានលក់6-7រៀលអី2 10 4 10អុយអីតាមហ្នឹងទៅ free ឲ្យគាត់មួយដើម្បីយើងគាត់ចំណាយមួយយើងអស់ច្រើនដែរអញ្ចឹងគឺអូខេហើយឥឡូវគាត់ប្រើបានធម្មតាហើយតិចធម្មតា